chứ nó mình dây nè bòi nàng mùi mùi dương đường lối cá dương mình tẹt tròn đường nằm nàng nằm bầy xua nó mà đường lối đường cá bò dương nằm nằm bầy dương xua nó cá chụp bài nhà hà mà dương đánh đo khăn rướng cá nó khăn tờ tàm nằm đài đây là cái nát tháng đấy dây đà đà chẳng bông បញ្ហាមនុស្សម្នាក់ម្នាក់វាតែងតែមានរឿងខ្លួនហើយគាត់និយាយថារឿងតិចតួចសោះក៏មករកលុយនឹងដែររកលុយនឹងណាលុយរបស់គ្នាមកឲ្យគ្នាមករកលុយគ្នាហើយគ្នាទៅទៅរកអីពួកគ្នារំពឹងរឿងលុយនឹងដែរហ្នឹងគ្នារកមិនបានហ្នឹងគ្នាមកនិយាយមួយយើងហ្នឹងហើយដូចឆាយងុយរឿងឆាយងុយលោកហ្នឹងលោកឆាយងុយចេញពីក្រមមកដែរមានអីទេអត់ទេហើយមនុស្សល្អមនុស្សយល់ធម៌ណាគេធ្វើអញ្ចឹងទេសុទ្ធតែធ្វើសួរនាំដូចខ្ញុំនិយាយដែរដល់ជួងបងធ្វើម៉េចឲ្យសុំទៅឲ្យច្បាស់សុំទៅភាពច្បាស់លាស់មួយមកបញ្ជាក់ប្រាប់គ្នាទៅថាលុយយកទៅធ្វើអីអស់ហើយហើយលុយនឹងវាមិនបានទេលុយនឹងក៏អត់មានលុយឲ្យទេវាមានលុយឲ្យយើងក៏ចង់បានមូលហេតុមួយឲ្យសមរម្យដែរថាហេតុអីបានទីមិនមានលុយឲ្យយើងមិននិយាយបញ្ជាក់ប្រាប់គ្នាមកឲ្យស្រួលទៅបើថាបាននេះក៏យើងនិយាយស្រួលហើយបើថាបានទេហើយយើងក៏ប្រាប់ថាបានបានតិចតួចអញ្ចឹងទៅហើយដោយករណីរបស់ខ្ញុំខ្ញុំមិនដាល់នេះទេបងរឿងលុយរឿងកាក់ខ្ញុំមិនដាច់មិនលឹកទេតែឃើញថាអត់ក៏អត់ទៅសុខចិត្តឲ្យអ្នកនៅកូរ៉េណាឯងនេះផ្ញើលុយទៅឲ្យទិញជីវិតចន្លោះទិញអីនឹងត្រឡប់មកវិញពួកមើលទៅវាមិនមកវាអត់កើតពួកយើងចូលមណុលគេហើយយើងទៅនៅក្នុងមិនហើយសួរថារឿងទឹកលិចហ្នឹងវា 100% អត់វាអត់មានក្នុងនេះគណៈបកប្រឆាំងដែលយើងប្រឆាំងនិយាយថាម៉េចសន្យាខ្ចោលហ្នឹងអញ្ចឹងដល់ពេលអញ្ចឹងយើងឲ្យយើងទៅតាមហ្មងយើងវាអត់ប្រកាសគាត់និយាយថាគាត់អត់ប្រកាសដែរអាហ្នឹងយើងគិតថាម៉េចយើងគិតទៅតាមគាត់ដែរហើយយើងជពាក់គេរុំកោះដីលក់មិនចេញមានដីលក់មិនចេញហើយដីហ្នឹងមិនមែនតែច្រើនដូចគេតំណាងហ្នឹងទេអត់មានទេមានស្រែមហាត់ពីទុកធ្វើស៊ីនឹងដាក់លក់ដែរលក់មិនចេញលក់មិនអីដល់ពេលអញ្ចឹងមិនឲ្យយើងមករឿងលុយរបស់យើងព្រោះអីលុយយើងញើសឈាមរបស់យើងដូចបងនិយាយអញ្ចឹងនៅក្រេតបើតែប្រាក់ខែប៉ុនមែនក៏ប៉ុន្តែគ្នាយកកម្លាំងមកដូរហើយមនុស្សល្អលេបលុយគេចូលដែរគិតមើលទៅចឹងថាម៉េចបងដូចខ្ញុំនិយាយមួយនេះដែរនឹងកពោអីចឹងថាម៉េចចង់នៅស្ងៀមស្ងៀមអញ្ចឹងឬក៏មិនព្រោះថាមិននៅស្ងៀមបានឆ្នាំហើយយូរហើយដូចកពៅដែរមិនមែនទៅរឿងលុយហ្នឹងទេវាចូលចង់2ឆ្នាំទៅហើយសួរថាបានមានដំណោះស្រាយអីអត់អត់ទេបើយើងមិនឆាតទៅសួរទេគឺអត់ហ្មងអត់មានមកតាក់ទងមួយយើងណាស់ណាបំបាត់លុយហ្នឹងហ្មងតលាក់តលើតរឿងទឹកលិចមកទឹកលិចពីមកទឹកលិចសួរថាអញ្ចឹងត្រឹមត្រូវដែរព្រោះតែយើងគេដឹងតែយើងជាមនុស្សច្បាស់លាស់ណាស់ហើយបានគេទម្លាក់លុយទៅឲ្យយើងទៅរស់ស៊ីគ្នាវាល្ងឹតល្ងងអញ្ចឹងទៅគ្នាគ្មានបញ្ញាចេញទៅរស់ស៊ីឬក៏គៀងកគ្នាបានដល់លានដុល្លារហ្នឹងទៅរស់ស៊ីទេអញ្ចឹងគ្នាមិនគ្នាបកលុយឲ្យហ្នឹងឲ្យយើងចាត់ចែងហ្នឹងគឺគេយល់ថាមិនគេយល់យើងហើយគេយល់ថាយើងជាមនុស្សដែលអាចពឹងពាក់បាននឹងហើយមិនគេឲ្យបកលលុយបកលកាក់ឲ្យយើងកាន់កាប់នឹង
ដល់ពេលកាន់កាប់ហើយអាខាតអាចំណេញក៏មិនដឹងអាខាតហ្នឹងក៏មិនដឹងដែរដល់ពេលដែលមានមើលទៅថាมันកើតសមាជិកមួយមួយសុំដកលុយនិយាយទៅវាយវហាយកមកវាអត់ដំណោះស្រាយវាអត់មានដំណោះស្រាយសន្តិវិធីអីទេបងមើលទៅចឹងហើយមានអីទេមានកម្អួយតែណាថាក៏ខ្លួនពេកជេរតែគេជេរតែអត់មានមើលខ្លួនឯងទេដូចនិយាយដាក់បងសងលេងថាម៉េចបែងបើខ្លាំងសងលុយតែគេទៅតែត្រង់ខ្លួនឯងជាពាក់គេនេះអត់មានមាត់មួយម៉ាត់ទេសមាជិកមួយមួយនៅក្នុងក្រុមតំណាងហ្នឹងគឺស្ងាត់ឈឹងទៅមកបាត់ពុំមានឈឹងមកហើយចេញវាយប្រហារគេអត់មានអ្នកណាថាវាយប្រហារគេអត់មានមើលខ្លួនឯងទេប៉ុន្តែណានិយាយបានដែរមិនដឹងមើលមិនបើប្លុកគេបាត់ហើយស្ងាត់បាត់ឈឹងហើយតរពោមានណាមកមិនដឹងទៀតមិនប្លុកបាត់ហើយបាត់ហើយហើយរឿងលុយរឿងកាក់ហ្នឹងយើងមានទៅថតចេញជាផោះតាងអីណាអត់មានច្រើនទេអត់មានទេព្រោះយើងទុកចិនសិតបងប្អូនយើងទៅថតមិនតែកាលណាយើងថតយើងសុំឯកសារហ្នឹងគឺកើតរឿងមិនទុកចិត្តដែរនៅពេលអញ្ចឹងមានមិនឲ្យទៅហើយទៅរស់ស៊ីហ្នឹងអញ្ចឹងទៅម្ដងទៅនៅអីធម្មនអូស្ត្រាលីអស់អីហ្នឹងរស់ស៊ីអស់ហ្នឹងទៅវាបានហ្នឹងបងឯងវាមិនដឹងនិយាយថាម៉េចរឿងគេគេថាម៉េចរឿងគេតូចប៉ិនគូនជុលមើលធ្លុះរឿងខ្លួនឯងប៉ិនជាអេមើលមិនឃើញទេ